ូវាស្មៅស្អាតមែនណាវាលនឹងនៅក្នុងព្រៃយ៉ាងយំអើយមែនហ៎កាអានេះអាដើមមួយគៀនេះទូចទូចនេះញ៉ាញ៉ាអាដើមនេះខៃកទុយកដរហ្នឹងឯងដរហ្នឹងញ៉ាអាយន្តយប់គឺនៅក្នុងវាលដ៏ស្រស់ស្អាតនេះគឺវាលនៅក្នុងតំបន់គុកដាន់ព្រៃសង់សកលរខវ័នយមអើយវាស្មៅស្រស់ស្អាតមែនតើហើយមើលទៅអូអត់មែនហ่าតមកញ៉ាំផងដែរកាកាដល់ទៅរីមួយជីសบายចិត្តដល់កាត់វាលហ៎មកវាលស្អាតហ៎វាលទៅស្រែហ៎អូលបងលោកស្អាតណែនស្មោះរំស្មោះនឹងពូមាសតើអូស្អាតហេណាតើណោះតើតើឯកាធម្មជាតិពិតអូនេះកាន់តែស្អាតហ្នឹងណាមិនឃើញទេកាស្មៅណាបាននេះអូននេះបាត់នឹងស្មៅបាត់ចាំនៅបង្ខំត្រូនយនឃើញអូននេះឃើញតែហើយនោះតាណូអើអារឹមស្ទើរនេះយឺតទៅទៀតណាណាណ៎ហោថោស្អាតស្អាតថោមួយមួយពីរវាស្មៅរស់ស្អាតអីគេ
្រាំងលៀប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 គេថាអីបុផាបុផាក៏មានបន្លាណោះអូអានឹងធំអាអ្នកមុំមេមើលពេលណាបានបានប្រហែលមេខ្ញុំមុំមេប្រកថាជើងមួយទៅត្រូវមេកំពុងថតស៊ីវីល្អងបាច់បាច់អូនីយកនឹងជើងជាអញអូនេះប្រប៉ុននៃអានេះយកតែតាំងយើងដែរវើយនេះនេះគេថាបុផាក៏មានបន្លានេះខ្ញុំអនីវត្តយកយកបងអញទីអូអីក្បាលចឹងទៅសិស្សទៅម្លេះហោះតិហោះខំតែស្រាំងស្រាំងនេះដាក់បួតលោអនីយកជាអញទីរំមកណាយោវាតើតើយកតែទីមិនខំទៅស៊ីចូលវាអនីអញយកជាអញទីយ៉ាងយើងត្រូវកុំចូលវាមកនោះយើងទៅកន្លែងវាបន្តិចបាទយើងយកបន្តិចវ៉ាវនេះដើមយកយកមកទស្សនាវីលវីលអស្ចារ្យស្អាតដាំបដោអីតិចច្រឡំថានៅស្រុកគេទៅមែនទេញោមនៅស្រុកខ្មែរយើងមេឃរត់ទៅភ្លៀងយូរមើលមេឃខ្មៅស្មៅស្មៅភេទនេះយូរភេទនេះនេះប្រភេទចឹងចឹងបងហ่าវ៉ានីវ៉ានីយូរស្រាំងអឺកុំយកវាដូចពូមាសចឹងញោមអើយស្អាតតោះមកមែនតើណាអានីមកអានីយូយូចឹងចាញ់អាតសង្គ្រាមមិនមួយស្រាំងអានីមកអាឃើញមេឃមកហើយអាមេឃលេងខ្លាំងអាតោះអូបាត់ជើងនេះយកតមិនមែនខំស្អីវាវាយកទៅកាស្មៅចុះយោយោប៉ះយើងមួយទៀតអានេះនេះមួយទៀតអាយយអញប៉ះមេដែរស្រាំងតិចដែរអាចុះវាស្មៅមូលស្រាំងមែននេះឈប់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 ដាក់មួយមកអានេះហេកុំអាវាយវាមិនវាយវាធ្វើអីពួកវាដល់ជិនរបស់វាណាយោទៅបងនេះលៀបជើងតិចណាតិចណានេះលៀបវាតិចគេនេះលៀបទៅវាហើមទេ
ស្បុកវាស្បុកវានេះណាលោកបងស្បុកពងវានោះនោះនោះខំតែលោកចឹកតិចតិចលោកអាពេលវាទៅ3 4នោះលងខ្លាច់ហ្នឹងណា3 4នោះបានឯងកំប៉ះវាទុកវានោះហើយវាតុំវិញបងឯងទៅសម្លាប់វាធ្វើអីវាត្រង់ហ្នឹងដាក់ប៉ាំងទេហ្នឹងឃើញអីបងដាក់លោកបងមេទៅទៅអេយ៉ារត់តិចទៅសាប់នេះទូចមួយស្រាំងសំបោះស្រាំងណាអ្នកមេអាឆ្នាពីមេណាមែនពីមេពីមេខ្ញុំទុំលុយយើងខ្ញុំទុំលុយយូវាស្មៅនេះខ្ញុំអើយកុំដើរដាស់អត់បានទេយ៉ាត់មួយពីមេណាយ៉ាត់មួយមេពីមេណាហើយថាយ៉ាត់មេពីមេអញចង់វាខ្លាចអីវិញថាខ្លាំងយើងបាត់ទៅវិញដឹងប្រយ័ត្នអើយព្រោះផ្លូវនេះគឺផ្លូវភក់ផ្លូវព្រៃចូលព្រៃយ៉ាត់មកតរំប៉ះអត់ព្រៃក៏អីយ៉ាត្រាំងទៅវិញអូមើលខ្យល់រោភ្លៀងមួយរោភ្លៀងងាប់បាត់ទៅងាប់ទាំងស្បុកអាទីជំនួយវ៉ាស្អាតទេសភាពអាបងបានរបស់តង់មែនទេបោះតង់បោះតង់លើកដល់វាស្រែងទៅដើរលំហែលំហែលំហែហើយទស្សនាទស្សនានេះដើមនេះហ៊ុនម្នាក់ស្អាតខ្ញុំអត់កំប៉ះនេះអមនេះនេះលោកបងវាហើមកអ៊ុយពិតជាស្អាតមែនអើយជាស្អាតតើវិញមួយទៀតឡើងមីកដាស់នោះបែបនេះបែបនេះអាវាស្អាតអាមកចេញលិតស្មៅយកហើយថយអូនស្អាតអត់